កន្លែងលេខ3ខ្ញុំមិនបាទនេះលេខចាំដល់ហើយគឺឡើងលើគុំឡើងលើនោះនឹងនយខាងទៅពីណាមកហើយនៅខែ8ហ្នឹងតោះវិញចាខែ10ហើយគឺឡើងលើគុំឡើងលើខាងនេះណាដូរទៅនោះគឺចប់ទៀតហើយលើខាងនេះបាទណាលើតលើតបាទលើតមកវិញយកលើបាទយ៉ាងម៉េចណាណាឡើងឡើងមកគេទៅគឺការប្រើប្រាស់វិញថ្ងៃថ្ងៃម៉ាណាបាទអបៃទៅមកបាយទៅហៅមកមកលេងបាយទៅព្រួយមើលណាប្រហែលដល់ដបអូមកទៅដល់វាប្រែបំរែចាមិនអាចធ្វើផ្លូវមិនហូមធ្វើផ្លូវចាបាទយកលេងអូយមិនឆោតទេបោះខ្មែរបោះខ្មែរគេយូរមិនលើឆារីត្រូវឆារីលើមាសលើអីចា៎អានេះ30ខែ5អានៅទឹកពេញប៉ុង7នឹងណាដូរទៅនោះគេចប់ទៀតរមលើកលើករមទៅបានមកទៅមកផងមកគេគូអើយ